បងបានរ៉ាមមានអីប្រាប់នេះទីណាមើលបងបាយសំពងបងបងស្មានណាពីខែទី13ខែតុលាកន្លងនេះអ្នកស្រីរ៉ូណាស្មីតបានទៅជួបខ្ញុំហើយគាត់បាននិយាយថាអ្វីៗពិភពលោកគេដឹងអស់ហើយអំពីប្រព័ន្ធតុលាការវាអយុត្តិធម៌ចាំទីចង់ឃើញការកាត់ទោសមួយប្រកបទៅដោយតុលាភិបហើយតាមអង្គហេតុច្បាប់និងអង្គហេតុនៃយើងចង់ឃើញថាដឹកអភិបាលដឹកនាំដោយលោកហ៊ុនសែនគួរតែបញ្ចប់ការបែកបាក់នៃការមិនទុកចិត្តគ្នាព្រោះថាអ្នកស្រីរ៉ូណាស្មីតហ្នឹងបានទៅជួបខ្ញុំកាលពីអាទិត្យមុនហ្នឹងអ្នកស្រីអាចទទួលការកម្ពុជាថាដឹកអត់អីអត់អីសាលក្រមរបស់សាលាដំបងចេញមុនអង្គសិក្ដីហើយអត់មានបណ្ដឹងសុំរបស់លោកមីសមរារាយ៉ាងណានោះទេសាលាការក្រុងចេញដោយឯកឯងហាមមិនអោយគោកដូចខ្ញុំចេញទៅក្រៅប្រទេសស្ថិតនៅក្នុងភូមិចំបាច់ដែលគោកដូចខ្ញុំគាត់មានប្រពន្ធកូននៅអាមេរិកក៏មានសញ្ជាតិអាមេរិកដែលត្រូវចេញទៅជួបជុំប្រពន្ធកូនគាត់នៅអាមេរិកទន្ទឹមគ្នានោះគាត់ក៏មានគ្រប់ខណ្ឌអចរចរដែលគាត់ត្រូវទៅជាបាជួយពើគាត់នៅអាមេរិកហើយក្នុងការរឹសពើតខ្មែរយើងនៅណាក៏ដូចណាដែរមានសេរីភាពពេញទីក្នុងការជ្រើសរើសពើតនៅទីណាក៏ដោយដែលខ្លួនមានជំនឿថាអាចជាបាររោគរបស់ខ្លួនបានប៉ុន្តែបែរជាតឡាក់ក្រៅហាមមិនអោយគាត់ជឿទៅណាទៅក្រៅប្រទេសអញ្ចឹងហើយទើបលោកមីសម្រាប់ប្តឹងតវ៉ាតវ៉ាធំដល់កម្ពុជាហ្នឹងអញ្ចឹងសន្តិការប្រកបនេះគឺជាជែកពីរឿងតឡាក់ក្រៅចេញដោយឯកឯងហាមមិនអោយគុកលោកមីសម្រាប់ចេញទៅក្រៅប្រទេសហើយដែលសេចក្តីសម្រេចនោះវាអត់មានភាពចាំបាច់ត្រូវចេញទេពីព្រោះកូនគេខ្ញុំមានសម្រាប់តាំងពីដើមខ្លួនមកអត់ដែលបង្ហាញឲ្យឃើញថាគាត់រៀងស្ទះដំណើរការនីតិវិធីរបស់តុលាការតើប្រសោះទោះបីគាត់មានសញ្ជាតិអាមេរិកគាត់ជិះទៅក្រៅញញយកក្តីប៉ុន្តែគាត់ចូលរួមសកម្មមួយតុលាការជានិច្ចអត់ដែលធ្វើឲ្យរៀងស្ទះតើប្រសោះបាយជាតុលាការចេញសេចក្តីសម្រេចហាមដែលមិនមានភាពចាំបាច់អញ្ចឹងហើយទើបគាត់តវ៉ារហូតដល់កម្ពុជានឹងបាទប៉ិនតាមមើលចំពោះរបស់ចៅក្រមនិងតំណាងអាយកាយល់ថារឿងនេះគឺចាំបាច់ណាស់ដែលតុលាការចេញសេចក្តីសម្រេចបែបនេះខ្ញុំមានការចាប់អារម្មណ៍ថាបញ្ហាស្រុកខ្មែរមិនមែនជារឿងច្បាប់ទេគឺជារឿងបញ្ហាអ្នកអនុវត្តច្បាប់អ្នកច្បាប់ជួងការរៀនសាលាដូចគ្នាមានគ្រូដូចគ្នាប៉ុន្តែបែរជាយល់ឃើញផ្សេងផ្សេងគ្នាសម្បីសេចក្តីសម្រេចរបស់តុលាការកន្លងមកជួងការបង្ហើឃើញភាពផ្ទុយគ្នាទៅលើអង្គហេតុប្រហាក់ប្រហែលគ្នាផងជួងការអង្គហេតុដូចគ្នានឹងចៅក្រមផ្សេងសម្រាប់ផ្សេងតុលាការផ្សេងសម្រាប់ផ្សេងហើយបတ်ផ្សល់គ្នាជាមេធាវីជាញឹកញាប់ញឹកញាប់មែនទែនតឡាកាដំបងសម្រាប់សាឡូតូសម្រាប់មកកម្ពុជាបដិសាចាគឺមានការប្រែប្រួលខ្លាំងក្នុងសេចក្តីសម្រេចរបស់តឡាកាកន្លងមកលោកមីតវិតាសេចក្តីសម្រេចមុនអង្គសេចក្តីរបស់តៅក្រមរបស់ចៅក្រមសឺរបស់តឡាកាកំពុងពេញលោកមីតវិយល់ថាវាជារឿងផ្ទុយម្ដងខ្ញុំយល់ឃើញថាសាឡាដំបងក៏ដូចសាឡូតូដែលចេញសារក្រមសម្រេចដោយឯកឯងដោយគ្មានពាក្យបណ្ដឹងសុំយ៉ាងណាពីគោលវិធានទេបែរជាចេញសារក្រមហាមមិនអោយគោលវិធានចេញទៅក្រៅប្រទេសនេះគឺជាសារក្រមមួយដែលអត់មានភាពចាំបាច់វាអត់ត្រូវចេញអានឹងតែម្ដងតាមខ្ញុំដឹងគឺតឡាកាកម្ពុជានឹងប្រកាសនៅថ្ងៃទី26ខែតនេះអញមានជំនឿទៅណាទេខ្ញុំមិនពិចារណារឿងជំនឿយ៉ាងណានឹងទេក្នុងទូនីតិខ្ញុំជាមេធាវីគ្រាន់តែខិតខំការពារគោលក្តីហើយនឹងការពារឲ្យមានការអនុវត្តច្បាប់នឹងគឺត្រឹមត្រូវអរវាអយុធធម៌នេះរឿងសពិរឿងនយោបាយអញ្ចឹងវាដោះដល់នយោបាយហើយពួកអង្គការខ្ញុំចាញ់ពីគុកចាប់5ខែ2ថ្ងៃនោះរឿងចាប់កូនយុបប្រកាសកូនយុបថ្ងៃឡើងរួចគឺការឈឺចាប់យើងកសាងគំនុកចិត្តជាមួយគ្នាដើម្បីទៅរកការកសាងជឿនលឿនប្រទេសជាតិដោយអ្នកនយោបាយមិនប៉ែងជើងគ្នាអាហ្នឹងហើយវាជោគជ័យប៉ុនខ្ញុំជឿថានយោបាយដោះដល់នយោបាយឲ្យលោកហ៊ុនសែនកាត់ចាស់ឲ្យកូនកាត់ឲ្យធ្វើនយោបាយជាមួយគ្នានៅពេលក្រោយទៀតអញ្ចឹងសន្តិភាពនឹងកើតមានថ្ងៃខាងមុខបាទយើងឃើញថាតើតើមានដំណោះស្រាយនយោបាយបានវាយើងខ្ញុំរួចខ្លួនពីរឿងនយោបាយដោះដល់នយោបាយប៉ុន្តែខ្ញុំសង្ឃឹមថាលោកហ៊ុនសែននឹងបញ្ចប់អាការឈឺចាប់ដើម្បីមានកសាងមនុស្សចិត្តអូ